ក្រុមនឹងជម្រាបសួរប្រិមត្តានិយមតាមដានស្ដាប់ប្រមានចំណែនដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាចា៎នេះជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកយាយមានអាយុ 101 ឆ្នាំប៉ុន្តែគាត់នៅតែដើរបានបាទធ្វើចលនាធម្មតាទៅវត្តទៅវាបាទធ្វើបន់ធ្វើទៀនបាទយ៉ាងធម្មតាមិនត្រឹមតែប៉ុណ្ណោះគាត់ក៏បានបង្ហើបអំពីវិធីសាស្ត្របាទក៏ដូចជាទម្លាប់មួយចំនួនដែលអាចធ្វើឲ្យគាត់នឹងឈានទៅដល់អាយុប៉ុណ្ណេះបាទអាយុ 101 ឆ្នាំពិតជាវែងមែនតែនបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe ពីខោកុងផែងដែលព្រះអង្គបានធ្វើការសម្ភាសទៅកាន់លោកយាយម្នាក់ពាក់ព័ន្ធជាមួយនឹងអាយុនិងបញ្ហាសុខភាពរបស់លោកយាយនិងសុខភាពរបស់គាត់មើលទៅសុខភាពគាត់បាទពិតជាល្អមែនតែនហើយរឹងមាំព្រោះថាបាទពេលនេះលោកយាយគាត់មានអាយុ 101 ឆ្នាំហើយតែគាត់អាចនៅដើរបានធម្មតាដើរធ្វើបន់ធ្វើទៀនបាននៅស្ទើរគ្រប់វត្តអារាម នឹងយើងងាកមកមើលរូបសម្រស់របស់គាត់វិញនៅតែស្អាតសាច់នៅតែចាំនៅក្នុងវីដេអូកិច្ចសម្ភាសន៍របស់ព្រះដាច់ជគុណបាទគង់ផែងនឹងលោកយាយនោះគឺព្រះដាច់ជគុណបានសួរអំពីអាយុរបស់លោកបាទតើលោកយាយនឹងមានអាយុប៉ុន្មានហើយឆ្នាំនេះលោកយាយបានជម្រាបទៅកាន់ព្រះអង្គវិញថា គាត់មានអាយុ 101 ឆ្នាំហើយព្រះដាច់ជគុណក៏បានសួរបន្ថែមទៀតថាតើលោកយាយហូបអ្វីបានជាអាយុវែងម្លេះពេលនោះលោកយាយបានជម្រាបទៅវិញថាសុខភាពគាត់បាទធំបាទជើងអ្វីទាំងអស់ត្រូវថែសុខភាពបាទយំឡើងគេបាទសមាធិនិងពិសារម្ហូបណាដែលល្អល្អ យប់ឡើងគាត់សមាធិហើយលោកយាយបានបន្តទៀតថាបើពេលនេះលោកយាយគឺនៅបាទស្រុកគេទី1លោកយាយបាទត្រូវតែថែសុខភាពទី2បាទលោកយាយតាំងចិត្តខំរៀនទៅបាទធ្វើបាទឲ្យមានចំណេះដឹងទេបាទដែលអាចជួយឲ្យជីវិតយើងឲ្យរស់នៅបានល្អប្រសើរទី3លោកយាយហាត់ប្រាណលោកយាយបាននៅអេស្ប៉ាញ ហើយលោកយាយបានបាទប្រាប់បន្ថែមទៀតថាសុខភាពលោកយាយគឺល្អណាស់មិនសូវឈឺដូចគេទេចំពោះសុខភាពផ្លូវចិត្តវិញលោកយាយបានប្រាប់ថាកុំមើលរឿងបាទបែបរន្ធត់ឬរឿងវាយតបគ្នាតែបែបជាមើលរឿងបែបហាត់ប្រាណបាទជំនួយការបាទកុំឲ្យមានការរំធត់ទាំងនេះគឺជាការជំនួយស្មារតីឲ្យយើងអាយុវែងជាដើមបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe នឹងLike